Attracts nearly $4 billion investment in 2019. Okay, ជាកិច្ចសព្ទបកប្រែថាតាក់ទាញឬក៏ទាញឬក៏ស្រូបណាអត្រាក់តាក់ទាញឬក៏ទាញឬក៏ស្រូបអាចមានសម្រាប់តាក់ទាញក៏គេប្រើអត្រាក់ដែរណា Nearly គឺជាគុណកិរិយាបកប្រែថាជិតណាជិតឬក៏ស្ទើរតែនឹងណាអូខេជិតឬក៏ស្ទើរតែនឹងនេះដូចនេះ $4 billion ជិត4លានកោដដុល្លារអញ្ចឹងទៅណា billion ស្មើនឹង 1000 លានណា 1000 លានឬក៏ស្មើនឹង 1 កោដណា 1000 លានក៏បាន 1 កោដក៏បានអញ្ចឹងយើងបកប្រែថា 1000 លានក៏បាន 1 កោដក៏បាន foreign direct investment foreign direct investment បកប្រែថា ការវិនិយោគផ្ទាល់ពីបរទេសជាបកប្រែអញ្ចឹងណា year on year បកប្រែថាពី 1 ឆ្នាំ ទៅ 1 ឆ្នាំណា ដូចទៅពាក្យ year over year ដែរណា year on year ឬក៏ year over year ពី 1 ឆ្នាំ ទៅ 1 ឆ្នាំ capital បកប្រែថាទុនឬក៏ផលទុន capital committee ជានាមបកប្រែថាគណៈកម្មការ municipal ជាគុណនាមទេសំទោសណាជាគុណនាមបកប្រែថានៃក្រុងមិនមែននាមទេ municipal people committee នេះជាឈ្មោះគណៈកម្មការគេណាអញ្ចឹងគណៈកម្មការប្រជាជនក្រុងណាគណៈកម្មការប្រជាជនក្រុង Municipal People Committee គណៈកម្មការប្រជាជនក្រុង Okay សូម complete ជួយចុច subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់ Okay ឥឡូវយើងបានមើលពាក្យចប់ហើយឥឡូវយើងចាប់ផ្ដើមមើលអត្ថបទបកប្រែតែម្ដងអញ្ចឹងក្នុងអត្ថបទនេះ Ho Chi Minh attract nearly $4 billion investment in 2019 អញ្ចឹងតើមួយណាជាប្រធានមួយណាជាកិច្ចសព្ទមួយណាជាកម្មបទ Okay, chẳng ta mới được cho mới attract này chỉ cái sắp hay Ho Chi Minh nó cứ chỉ bảo thiên hay okay chẳng này chỉ cái sắp hay lôi chấm luôn viên yộc này viên yộc tôi chỉ muốn buôn liên đô la nó chết buôn liên đô la nó buôn cao đô la nó cứ chỉ cả một bọt hay in 2019 cứ chỉ con cái giá bằng hai nhầm pp về lì cả adverb of time okay là dương score bảo thiên cái sắp cầm bọt hay chụp ra bộ prize tạm đó Ho Chi Minh attracts យ៉ាង ក្រុង ហូ ជី មិញ តាក់ទាញ បាន ឬ ក៏ ស្រូប បាន nearly ស្ទើរ តែ okay ឥឡូវ ជា វិញ ក្រុង ហូ ជី មិញ ស្រូប បាន ឬ ក៏ តាក់ទាញ បាន ការ វិនិយោគ ឬ ក៏ ទុន វិនិយោគ ចំនួន 400 ឬ វិនិយោគ ទុន ចំនួន 4000 4000 លាន ដុល្លារ ឬ ក៏ 4 កោដ ស្ទើរ តែ 4 កោដ ដុល្លារ អីចឹង ទៅ នៅ ក្នុង ឆ្នាំ 2019 អូខេ អូខេ ឥឡូវ យើង ចូល អត្ថបទ ទី 2 អត់តែ ជា អត្ថបទ ធំ អញ្ចឹង ដូច ពី លើ ដែរ អញ្ចឹង Ho Chi Minh City នឹង គឺ ជា ប្រធាន ហើយ attract ជា កិច្ចសព ហើយ about 3.63 billion dollars in foreign direct investment capital នឹង គឺ ជា កម្មបត អូខេ អញ្ចឹង លើ គេ ដាក់ Ho Chi Minh ក្រោម គេ ដាក់ Ho Chi Minh City ណា Ho Chi Minh City attract about 3.6
23 billion in foreign direct investment capital អញ្ចឹងក្រុងហូជីមិញតាក់ទាញបានឬក៏ស្រូបបានប្រហែលអូខេស្រូបបានប្រហែល 3.63 កោតដុល្លារជាទុនវិនិយោគអូខេជាទុនជាផលទុនវិនិយោគផ្ទាល់ពីបរទេសអានេះយើងបកប្រែពីក្រោយណាជាផលទុនវិនិយោគផ្ទាល់ពីបរទេស In the first 7 months អូខេ In the first 7 months បកប្រែថានៅក្នុង7ខែដំបូងនៅក្នុង7ខែដំបូង of this year នៅក្នុងឆ្នាំនេះឬក៏នៃឆ្នាំនេះ making a year on year increase of 15.2% ធ្វើឲ្យឬក៏បង្ហាញថាឬក៏ធ្វើឲ្យការកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំមានចំនួន 15.2% 15.2% according to the municipal people committee នេះបើយោងទៅតាមគណៈកម្មការប្រជាជនក្រុងណាគណៈកម្មការប្រជាជនក្រុងអូខេតោះយើងតទៅទៀតនេះគឺអត្ថបទទី2ហើយឥឡូវយើងមើលតែម្ដងnewly គឺជាគុណកយ៉ាបើប្រែថាថ្មី newly ថ្មីហើយ newly register project អូខេnewly register project យើងបកប្រែថាគម្រោងដែលបានចុះបញ្ជីថ្មីណាគម្រោងដែលបានចុះបញ្ជីថ្មី respectively នេះគឺជាគុណកយ៉ាបកប្រែថារៀងខ្លួនឬក៏ដោយឡែកពីគ្នាណា respectively the same period បកប្រែថារយៈពេលដូចគ្នា in the same period បកប្រែក្នុងរយៈពេលដូចគ្នាអូខេអូខេឥឡូវយើងចប់ការបកប្រែពាក្យហើយយើងចូលអត្ថបទតែម្ដងនៅក្នុងប្រយោគនេះអូខេ came នឹងជាកិច្ចសព្ទធំ came from ហើយ nearly អូខេមួយទៀតនៅ percent ជាភាគរយហើយ nearly 688.8 million អូខេជាប្រធានហើយ came from មកពីគេកិច្ចសព្ទហើយ phrasal verb ហើយនេះគឺជាកម្មបទគឺពី678 newly registered projects អញ្ចឹងឥឡូវយើងស្គាល់ប្រធានកិច្ចសព្ទកម្មបទនេះចាប់ផ្ដើមបកប្រែតែម្ដង nearly 688.8 million អូខេស្ទើរតែអូខេចំនួនស្ទើរតែឬក៏ចំនួនចិត្ត 888.8 million came from មកពី 678 newly registered project អញ្ចឹងបានមកពីគម្រោងដែលទៅចុះបញ្ជីថ្មីណាគម្រោងដែលបានចុះបញ្ជីថ្មីចំនួន678គម្រោងអូខេ and increase ដែលជាការកើនឡើងមួយ of 26.9% ដែលជាការកើនឡើងមួយនៃចំនួន 26.9% and 18.8% respectively និង 18.3% ផ្សេងគ្នាឬក៏ដោយឡែកពីគ្នា on the same period last year ណែ on the same period last year ក្នុងកំឡុងពេលដូចគ្នាកាលពីឆ្នាំមុនចង់និយាយថាវាកើនឡើងប៉ុណ្ណេះកាលពីឆ្នាំមុនរយៈពេលប៉ុណ្ណេះដូចគ្នាឥឡូវឆ្នាំនេះប៉ុណ្ណេះប៉ុន្តែវាកើនឡើង8.26% 26.9% ហើយនឹង 18.9% ផ្សេងគ្នាអញ្ចឹងទៅអូខេអូខេតទៅទៀតអានេះជាអត្ថបទបកប្រែចុងក្រោយអញ្ចឹង investor អ្នកវិនិយោគ investor អ្នកវិនិយោគ share ហើយនឹង stake ហ្នឹងគឺបកប្រែថាក្រុមហ៊ុន share ហើយនឹង stake ក្រុមហ៊ុនហើយ acquire ទទួលបានឬក៏ទិញបានឬក៏យកបានអញ្ចឹងទៅ acquire domestic ក្នុងស្រុកណាក្នុងស្រុកឬតាមមូលដ្ឋានប៉ុន្តែក្នុងនេះបើប្រែថាក្នុងស្រុកបើនិយាយប្រៀបធៀបប្រទេសនឹងប្រទេស enterprise សហគ្រាសណាសហគ្រាសអូខេយើងតទៅទៀត stake
stake of domestic enterprise មានថាភាគហ៊ុននៃសហគ្រាសក្នុងស្រុកណាភាគហ៊ុននៃសហគ្រាសក្នុងស្រុកអូខេឥឡូវយើងបានមើលប្រធានកិច្ចសកម្មវត្តអឺសំដៅឥឡូវយើងបានរៀនពាក្យចប់ហើយចាប់ផ្ដើមមើលប្រយោគនេះតើមួយណាជាប្រធានមួយណាជាកិច្ចសកមួយណាជាកម្មវត្តអូខេអញ្ចឹងក្នុងប្រយោគនេះមានប្រធានគឺចាប់ពី2683 foreign investors ជាកិច្ចប្រធានហើយកិច្ចសកមាន1 board ហើយនឹង acquire ជាកិច្ចសកទី2អញ្ចឹងណាអញ្ចឹងហើយកម្មវត្តរបស់ board គឺ board the share អូខេហើយកម្មវត្តរបស់ acquire គឺ stake of domestic enterprise អញ្ចឹងណាអូខេអញ្ចឹងឥឡូវយើងចាប់ផ្ដើមមើលតែម្ដងពេលស្គាល់ប្រធានកិច្ចសកកម្មវត្តហើយ in the periodអូខេក្នុងរយៈពេល in the period មកក្នុងរយៈពេលនេះ2668 foreign investor អ្នកវិនិយោគបរទេសចំនួន2668 bought share បានទិញភាគហ៊ុនអូខេ and acquire ហើយបានទិញនៅភាគហ៊ុនសហគ្រាសក្នុងស្រុកwith a total registered capital of 2.6 billion ដែលក្នុងចំនួនក្នុងចំនួនផលទុនដែលបានចុះបញ្ជីសរុបចំនួន 2.6 កោតដុល្លារ28.3% and 16.7% higher respectively than one on the same period last year អញ្ចឹងវាដែលមានចំនួន 28.3% និង 16.7% ខ្ពស់ជាង higher respectively ខ្ពស់ជាងដោយឡែកពីគ្នាជាងកាលពីពេលរយៈពេលដូចគ្នាកាលពីឆ្នាំមុនណា then the same period រយៈពេលដូចគ្នា last year the same period បើថារយៈពេលដូចគ្នា last year កាលពីឆ្នាំមុនអូខេ